លែកក្លិនទឹកអប់មាត់ក៏ដូចជាធំក្លែងស្រាតើមានរឿងអីប៉ាប្រាប់ផងមើលទៅមុខបាត់ភ័យភ័យបែងញឹងសស្រាំងអើក៏ប្រឡាំងមានស្នាមក្រែមក្រហមយីមកខោក៏ផ្លិចរូតស្បែកចឹងក៏ច្រឡំស្រីផុសចាំមើលប្រាប់មកម្ដងខ្មាស់គេខ្ញុំនឹងថាសប្ថ្ងៃប៉ាមានស្រីក្មេងនៅក្នុងខារ៉ាអូខេបើសិនប៉ាចង់លៀងមិនអោយម៉ាក់ជេគឺមានតែសោកលើខ្ញុំ បើកូនចង់បានអីត្រូវតែបាននឹងបើមិនអញចឹងប្រកាសជារឿងធំលួចមកប៉ាធ្វើមកក្រៀមក្រៀមយីមកផ្នែកបែចង់យំឆាប់សន្យានឹងខ្ញុំ OK ម៉េច OK អត់ប៉ា? អឺឥឡូវប៉ាព្រមទៅទៅទៅអីភាក់មកឯងឡើយទៅទៅទៅកុំកុំ អូយណាមាត់អីហ្នឹងអាឡងអាឆ្ងល់ខ្លួនខ្ញុំវាកើតអីល្មងដៃទាំងយប់ដូចជាយល់សពប្លែកខុសពីធម្មតាយីដូចជាប្លែកក្លិនទឹកអប់មាត់ប្លែកក៏ដូចធំក្លិនស្រាឯងប្រាប់មកពីណាប្រាប់ផងមិនបាច់ប្រឹងធ្វើពុនជាដេកបែកញឹងទៅស្រាក់អើក៏ប្រឡាក់មានស្នាមក្រែមក្រហមកូនក្រមុំហើយនៅខូចណាស់វិញអាកាចាស់នេះឲ្យរៀងម្ដងមិនចេះខ្វល់អ្នកផងខំទេដើរដាច់យប់រាល់ថ្ងៃលួចទៅមានស្រីក្មេងនៅក្នុងខារ៉ាអូខេប្រពន្ធកូនជន់កែងឯងនៅមិនកែតោះទៅផ្ទះមេឃុំសុំលេងគ្នាបើចង់រត់តាមស្រីប្តីប្រាប់ឲ្យត្រង់ខ្ញុំក៏មិនចង់នៅចង់កម្មចង់ពៀមិនក៏មិនឆ្លែងចឹងខឹងណាស់មកអាកាចាស់ងើបឡើងឆ្លោះគ្នាចាំមើលស្អីច្បាស់ជារឿងធំ។